តោជាក់ស្ដែងជូនពុកម៉ែបងប្អូនដែលធ្វើដំណាំស្រូវបាទដែលវិបាកក្នុងការកម្ចាត់ស្មៅស្មៅជើងក្រហមស្មៅយូនស្មៅកៃអាឡូកស្មៅកក់ជាពិសេសគេហៅថាស្មៅសង្ែឬក៏ស្មៅស្រូវស្មៅស្រូវនិងស្មៅសង្ែនេះគឺតែមួយហើយវិបាកក្នុងការកម្ចាត់មែនទែនហើយថ្ងៃនេះបាទខ្ញុំធ្វើជាវីដេអូមួយជាក់ស្ដែងបាទសម្រាប់ដីស្រែនេះបាទដែលយើងប្រើថ្នាំឃុំគ្រើស្មៅទទួលបានជោគជ័យបាទឥឡូវកាមេរ៉ាបាទចូលបន្តិចមកឥឡូវយើងមើលទាំងអស់គ្នានេះ បាទគឺអត់មានស្មៅដុះទេណាខ្ញុំបញ្ជាក់គឺស្អាតច្បាញ់តែម្ដងសំបីតែមួយតងមួយដើមគាត់មានដែរអានេះយើងមើលតាមជាក់ស្ដែងទាំងអស់គ្នាអញ្ចឹងណាបាទជាពិសេសនេះអាកន្លែងប្រេះប្រេះនេះគាត់មានដុះទេណាអត់មានដុះទេអញ្ចឹងណានេះឃើញទេស្អាតទាំងអស់តែម្ដងបាទឥឡូវយើងមកមើលកន្លែងនេះទៀតនេះបាទខ្ញុំបញ្ជាក់ខ្សែខាងនេះគឺយើងឃុំហើយខាងនេះយកឃុំទេឥឡូវយើងមើលកន្លែងឃុំឃើញទេបាទអត់មានស្មៅដុះទេណាខ្ញុំបញ្ជាក់បាទឥឡូវយើងមកមើល ខាងនេះខ្សែនេះយើងមកឲ្យឆ្ងាយតិចមកបាទយើងមកឲ្យឆ្ងាយតិចកុំឲ្យថាវាវាខ្ទាតទឹកថ្នាំអីចឹងណាបាទនេះយើងមកដល់នេះមកនេះនេះឥឡូវបងបងមើលនេះនេះនេះស្មៅឃើញទេនេះនេះនេះទូទូចនេះវាទៅដុះមកទេនេះវាទៅបែកគ្រឿបនេះឃើញទេទៅបែកគ្រឿបនេះនេះនេះច្បាស់ណាស់នេះនេះឃើញទូចទូចមែនតើយើងមើលសឹងតែមិនចង់ឃើញនេះស្មៅជើងក្រហមនេះដែលចេញមកហើយនេះក៏ដែរទៀតនេះ ឃើញទេគឺល្អិតស្ញេះតែម្ដងនេះបាទអញ្ចឹងគឺជាក់ស្ដែងតែម្ដងអញ្ចឹងបងបងនេះនេះទៀតនេះនេះតែស្មៅបាទគឺស្មៅច្បាស់ច្បាស់តែម្ដងហើយជាពិសេសគឺនៅតាមអានេះតាមកលងនេះដែលវាប្រេះប្រេះហ่ะភាគច្រើនគឺបែកគ្រឿបតែម្ដងនេះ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 ឃើញទេបាទកន្លែងនេះគឺអត់ឃុំទេខ្ញុំបញ្ជាក់កន្លែងដែលឃុំយើងបានថតមិញណាគឺអត់មានស្មៅទេប៉ុន្តែកន្លែងដែលអត់ឃុំគឺមានស្មៅបាទ អញ្ចឹងខ្ញុំចង់បញ្ជាក់ជាមួយពុកម៉ែបងប្អូនទៀតបាទអ្វីដែលខ្ញុំធ្វើគឺជាក់ស្ដែងហើយនឹងពិតប្រាកដតែម្ដងហើយខ្ញុំនឹងចេញវីដេអូបន្តបន្តទៀតបាទដើម្បីពុកម៉ែបងប្អូនបាទតាមដានហើយពុកម៉ែបងប្អូនដែលបានតាមដានវីដេអូនេះហើយបាទសូមជួយ follow មួយផងបាទដើម្បីតាមដានបន្ថែមទៀតបាទសូមអរគុណ។